ngày nay và sang Covid đã bắt buôn pi chân trong một hạt sớm đầu tiết nâng đất mọc đỏ Campuchia. ជាដំណឹងដល់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19នៅវេលាម៉ោង ចំនួនវ៉ាក់សាំងចំនួន50ម៉ឺនដូសបន្ថែមទៀតនេះនឹងក្លាយជាចំណែកដ៏សំខាន់ក្នុងការជួយការពារសុខភាពប្រជាពលរដ្ឋកម្ពុជាពីការរាតត្បាតជំងឺកូវីដ-19 វ៉ាក់សាំងស៊ីណូវ៉ាក់50ម៉ឺនដូសដែលដឹកមកដល់កម្ពុជានៅថ្ងៃនេះគឺជាវ៉ាក់សាំងជើងទី6ហើយដែលរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាទិញពីក្រុមហ៊ុនស៊ីណូវ៉ាក់ខណៈជើងទី1មានចំនួន60ម៉ឺនដូសដឹកមកដល់កម្ពុជានៅថ្ងៃទី16ខែឧសភានិងជើងទី4មាន
កដល់នៅថ្ងៃទី16ខែឧសភានិងជើងទី5មានចំនួន1លានដូសដឹកមកដល់កម្ពុជាកាលពីថ្ងៃទី23ខែឧសភាជាង1ឆ្នាំហើយដែលជំងឺ COVID-19 បានរាតត្បាតនៅលើពិភពលោកជាង1ឆ្នាំនេះកម្ពុជាបានរកឃើញមនុស្ស 34,833 នាក់កើតជំងឺ COVID-19 ហើយ266នាក់បានស្លាប់បាត់បង់ជីវិតមកដល់ពេលនេះវ៉ាក់សាំង COVID-19 ជាឧបករណ៍ដ៏សំខាន់មួយបន្ថែមទៀតក្នុងប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងជំងឺ COVID-19 និងជួយការពារសុខភាពរបស់មនុស្សពីការវាយប្រហារដោយសារជំងឺ COVID-19 រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញយុទ្ធសាស្ត្រចាក់វ៉ាក់សាំងនេះឲ្យបានលឿនតាមដែលអាចធ្វើទៅបានជូនដល់ប្រជាពលរដ្ឋរបស់ខ្លួនទន្ទឹមនឹងនេះរាជរដ្ឋាភិបាលបានស្វាស្វែងរកវ៉ាក់សាំងហើយបានមកដល់នៅវ៉ាក់សាំងជាបន្តបន្ទាប់សម្រាប់ចាក់ជូនប្រជាពលរដ្ឋរបស់ខ្លួនគិតត្រឹមថ្ងៃទី7ខែកុម្ភៈមកដល់ថ្ងៃទី23ខែឧសភាឆ្នាំ2021កម្ពុជាទទួលបានវ៉ាក់សាំងជាង6លានដូសរួចហើយសម្រាប់ចាក់ជូនប្រជាពលរដ្ឋវ៉ាក់សាំង COVID-19 ដែលកំពុងទទួលបានហើយកំពុងដំណើរការចាក់ជូនប្រជាពលរដ្ឋនេះគឺភាគច្រើនបំផុតជារបស់ប្រទេសចិនវត្តមានវ៉ាក់សាំងរបស់ចិនលើទឹកដីកម្ពុជាត្រូវបានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជាបានលើកឡើងថាកើតមានក្រមចំណងទំនាក់ទំនងល្អចិត្តនឹងចិត្តហើយជាស្មារតីរួមគ្នាដ៏មុតមមមួយរវាងប្រទេសទាំងពីរក្នុងការយកឈ្នះលើជំងឺ COVID-19 រដ្ឋាភិបាលចិនធ្លាប់បានប្រកាសបង្ហាញនៅជំហរមុតមមរបស់ខ្លួនជួយកម្ពុជាក្នុងការប្រយុទ្ធនឹងជំងឺ COVID-19 នេះរហូតទទួលបានជោគជ័យឯកឧត្តមវាងវិនធានអគ្គរដ្ឋទូតចិនធ្លាប់បានគូបញ្ជាក់ថាចិននិងកម្ពុជាជាបងប្អូនល្អនឹងគ្នាដែលប្រៀបដូចដៃនឹងជើងគឺជាមិត្តល្អនឹងគ្នាដែលតែងតែជួយគ្នាទៅវិញទៅមកដរាបណាជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាមិនទាន់បញ្ចប់ការផ្តល់ជំនួយរបស់ចិនមកកាន់ប្រទេសកម្ពុជាក៏មិនអាចបញ្ឈប់បានឡើយក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺវីរុស COVID-19 ប្រជាជនចិនបន្តគាំទ្រជាមួយប្រជាជនកម្ពុជាជានិច្ចប្រជាពលរដ្ឋកម្ពុជានិងជនបរទេសនៅកម្ពុជាផងសរុបជាង2កណ្ដាលសញ្ញា7លាននាក់ស្មើនឹងជាង 27% នៃចំនួនប្រជាពលរដ្ឋត្រូវបានចាក់វ៉ាក់សាំងរួចរាល់កម្ពុជាបានក្លាយជាប្រទេសជាប់ចំណាត់ថ្នាក់លេខ2នៅក្នុងអាស៊ានដែលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបានច្រើនលោកជំទាវយុសម្បត្តិរដ្ឋលេខាធិការក្រសួងសុខាភិបាលបានគូបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញផែនការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋអាយុចាប់ពី18ឆ្នាំឡើងប្រមាណ13លាននាក់ត្រូវនឹងវ៉ាក់សាំងប្រមាណ26លានដូសបើតាមលោកជំទាវយុសម្បត្តិវ៉ាក់សាំងទាំងនេះកម្ពុជាបានចាត់ចែងនិងបញ្ជាទិញរួចរាល់ផងដែរសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថានៅក្នុងខែមិថុនានេះវ៉ាក់សាំងប្រមាណ4កណ្ដាលសញ្ញា5លានដូសនឹងដឹកមកដល់ប្រទេសកម្ពុជាដែលជាការជួយឲ្យកម្ពុជាមានវ៉ាក់សាំងគ្រប់គ្រាន់សម្រាប់ចាក់ជូនប្រជាពលរដ្ឋសម្ដេចតេជោនាយករដ្ឋមន្ត្រីបានប្រកាសដែរថាកម្ពុជានឹងសម្រេចការចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋចំនួន10លាននាក់នៅក្នុងឆ្នាំ2021នេះឬយ៉ាងយូរបំផុតនៅដើមឆ្នាំ2022ប្រជាពលរដ្ឋបានជ្រួតជ្រាបច្បាស់ពីគុណតម្លៃនៃការចាក់
ាក់វ៉ាក់សាំងក្នុងការការពារសុខភាពរបស់ពួកគេពីជំងឺ COVID-19 ពួកគេបានបង្ហាញការដឹងគុណនិងអរគុណរាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចតេជោហ៊ុនសែនជាប្រមុខដែលបានស្វាស្វែងរកវ៉ាក់សាំងមកចាក់ជូនប្រជាពលរដ្ឋកម្ពុជាសូមបញ្ជាក់ថាវ៉ាក់សាំងដែលកម្ពុជាទទួលបាននាពេលកន្លងមករួមមានវ៉ាក់សាំង Sinopharm ចំនួនរបស់ចិន1កណ្ដោះស្ញា7លានដូសវ៉ាក់សាំង AstraZeneca ចំនួនរបស់ COVAX 324,000 ដូសនិងវ៉ាក់សាំង Sinovac ទិញពីចិន4លានដូស